ស្តីអ្នកទាំងអស់គ្នានេះខ្ញុំឈ្មោះ UE ថ្ងៃនេះមកចង់ណែនាំពីផលិតផលទឹកដោះគោបំប៉នខួរក្បាល brand Sugo ទឹកដោះគោពិសេសសម្រាប់អ្នកជំងឺគេងមិនលក់ឈឺក្បាលនិងខ្សោយការចងចាំថ្ងៃនេះយើងនឹងមកស្វែងយល់ពីអ្វីដែលគួរឲ្យចាប់អារម្មណ៍អំពីផលិតផលនេះទាំងអស់គ្នាអ្នកដែលគេងមិនលក់ច្រើនតែមានការលំបាកក្នុងការស្វែងរកផលិតផលដែលមានជីវជាតិគ្រប់គ្រាន់ Brand Sugo បានយកឈ្នះលើទំនុកចិត្តរបស់អតិថិជនដោយសារតែសុវត្ថិភាពនិងប្រសិទ្ធភាពរបស់វាតោះស្វែងយល់ពីគ្រឿងផ្សំពិសេសរបស់ Brand Sugo ទាំងអស់គ្នា Brand Sugo រួមបញ្ចូលនូវគ្រឿងផ្សំដ៏មានតម្លៃដូចជាម្សៅទឹកដោះគោដែលនាំចូលពីសហរដ្ឋអាមេរិក Ginkgo បារាំង Saffron អាស៊ីខាងលិច Mufa Bufa Insamel ចម្រាញ់ចេញពី Yinson កូរ៉េ SOS និងសម្បុកត្រចៀកកាមទាំងអស់គ្នាត្រូវបានជ្រើសរើសដោយប្រុងប្រយ័ត្នដើម្បីបង្កើនផលិតផលដែលគាំទ្រដល់សុខភាពល្អសម្រាប់បងប្អូនទាំងអស់គ្នាដែលគេងមិនលក់និងខ្វះឈាមនៅក្នុងខួរក្បាលតោះបងប្អូនទាំងអស់គ្នាយើងមកមើលពីអត្ថប្រយោជន៍របស់ brand Sugo ចម្រាញ់ពី Ginkgo បារាំងជួយព្យាបាលជំងឺវង្វេងចំពោះមនុស្សចាស់ Saffron អាស៊ីខាងលិចមានតូប៊ីឡូបាដែលធ្វើឲ្យការចងចាំប្រសើរឡើងនិងការពារជំងឺ Alzheimer គឺសរសៃរលាយ SOS ជួយកាត់បន្ថយកូលេស្តេរ៉ុលក្នុងឈាមរក្សាលំនឹងជាតិស្ករក្នុងឈាម និងការពារជំងឺគ្រុនសរសៃឈាមកាល់ស្យូមសរីរាង្គបង្កើតភាពធន់រក្សាសម្ពាធឈាម និងបង្កើតប្រព័ន្ធភាពស៊ាំជាមួយនឹងវីតាមីននិងសារធាតុរ៉ែសំខាន់ៗជាង47មុខផ្ដល់នូវថាមពលដ៏ច្រើនសម្រាប់រាងកាយក្នុងការមានសុខភាពល្អនិងបង្កើតភាពស៊ាំនឹងជំងឺរបស់បងប្អូនទាំងអស់គ្នាផងដែរតោះឥឡូវយើងមកមើល feedback ទាំងអស់គ្នាបងប្អូន95%នៃអ្នកប្រើប្រាស់បានរាយការណ៍ពីការបញ្ចប់នៃការគេងមិនលក់90%នៃអ្នកប្រើប្រាស់មានអារម្មណ៍ថាការចងចាំរបស់ពួកគាត់ប្រសើរឡើងយ៉ាងខ្លាំង80%នៃប្រើប្រាស់គឺពោរពេញដោយថាមពលសម្រាប់សកម្មភាពប្រចាំថ្ងៃអ្នកប្រើប្រាស់98%ទទួលស្គាល់ថាសុខភាពនិងស្មារតីរបស់ពួកគេមានភាពប្រសើរឡើងគួរឲ្យកត់សម្គាល់តើបងប្អូនទាំងអស់គ្នាឥឡូវនេះយើងមកមើល feedback ពីអតិថិជនពិតៗដែលគាត់បាន comment នៅខាងក្រោមនេះណាជាមួយនឹងអ្នកស្រីប្រាក់លុនខ្ញុំបានប្រើប្រាស់ brand Sugo អស់រយៈពេលជាច្រើនខែមានការចាប់អារម្មណ៍យ៉ាងខ្លាំងការគេងរបស់ខ្ញុំគឺកាន់តែយូរកាន់តែលក់ស្កប់ស្កល់ខ្ញុំមានអារម្មណ៍ថាមានសុខភាពល្អនិងមានថាមពលកាន់តែប្រសើរឡើងតាំងពីខ្ញុំចាប់ផ្ដើមប្រើផលិតផលនេះមកម្លេះវ៉ាវពិតជាអស្ចារ្យខ្លាំងមែនទែនបងប្អូនទាំងអស់គ្នាអញ្ចឹងបងប្អូនកុំតន់អាទៅណាយើងចាំមើល live នេះឲ្យដល់ចុងកម្មវិធីមកយើងនឹងមានចាជាមួយនឹងការ promotion ជាច្រើនក៏ដូចជាកាដូអនុស្សាវរីយ៍ជូនដល់បងប្អូនទាំងអស់គ្នាផងដែរតោះឥឡូវយើងមកមើល comment ទី2ពីអតិថិជនលោកប៊ុនសេ KH ផលិតផលដែលជួយឲ្យខ្ញុំលែងទទួលការរងលំបាកពីការគេងមិនលក់រ៉ាំរ៉ៃការចងចាំរបស់ខ្ញុំក៏បានប្រសើរឡើងយ៉ាងខ្លាំងបន្ទាប់ពីបានប្រើបាន2សប្តាហ៍ខ្ញុំពេញចិត្តនឹងប្រសិទ្ធភាពរបស់ brand Sugo នេះខ្លាំងណាស់ហើយខ្ញុំមានទំនុកចិត្តសុវត្ថិភាពនិងគុណភាពនៃផលិតផលខ្ញុំសូមកំង4កំប៉ុងទៀតដាក់ទៅអាស័យដ្ឋានវរៈប៊ុនថាមព្រះសីហនុវ៉ាវពិតជាពិសេសខ្លាំងមែនតើបងប្អូនអរគុណមែនតើចាសម្រាប់ការជឿជាក់និងជ្រើសរើសប្រើជាមួយនឹង brand ផលិតផល Sugo ទាំងអស់គ្នាណាបងប្អូនសម្រាប់ពេលវេលាមានកំណត់យើងមាន promotion ពិសេសសម្រាប់អតិថិជនកុំឲ្យឱកាសនេះកន្លងផុតទៅដើម្បីធ្វើជាម្ចាស់ brand Sugo ក្នុងការបញ្ចុះតម្លៃឥឡូវនេះឥឡូវនេះយើងមកមើល comment ជាបន្តពីអតិថិជនចារបស់អ្នកស្រីឈិនសួនចាប់តាំងពីប្រើ brand Sugo មកខ្ញុំអាចគេងលក់ស្រួលហើយលែងមានបញ្ហាគេងមិនលក់ទៀតហើយស្មារតីខ្ញុំបានប្រសើរឡើងគួរឲ្យកត់សម្គាល់អរគុណ brand Sugo អូអរគុណច្រើនសម្រាប់ការជឿជាក់និងប្រើប្រាស់របស់ផលិតផលយើងខ្ញុំផងដែរជូនពរបងស្រីសំណាងល្អ OK ឥឡូវនេះយើងមកមើល comment ជាបន្តទៀតណាបងប្អូនណាចាយើងជួបជាមួយនឹងលោកសុខិនដែលជាវិជ្ជបណ្ឌិតបានណែនាំចឹងហើយខ្ញុំបានពិនិត្យទិញ brand Sugo 24កំប៉ុងការចងចាំរបស់ខ្ញុំមានភាពប្រសើរឡើងគួរឲ្យកត់សម្គាល់បន្ទាប់ពីប្រើប្រាស់ផលិតផលនេះជារៀងរាល់ថ្ងៃអារម្មណ៍របស់ខ្ញុំស្រស់ស្រាយពីមួយថ្ងៃទៅមួយថ្ងៃខ្ញុំចង់បញ្ជាទិញ6កំប៉ុងបន្ថែមឲ្យបងប្រុសដាក់ទៅអាស័យដ្ឋានវែងស្រេងតាពាំងថ្លឹងនៅភ្នំពេញផងដែរអូយអរគុណច្រើនខ្លាំងមែនតើបងប្រុសដែលបានចាបញ្ជាការទិញបន្ថែមទៀតជូនពរបងប្រុសសំណាងល្អហើយមួយវិញទៀតយើងមានជាមួយនឹង comment ជាបន្តទៀតចាជាមួយនឹងបងស្រីឈុនណាក់គាត់បានសរសេរថាកាលពីប្រហែលខែមុនខ្ញុំបានទិញ brand Sugo ចំនួន24កំប៉ុងឲ្យអ្នកម្ដាយសាកល្បងតាមការណែនាំរបស់វិជ្ជបណ្ឌិតតាំងពីប្រើទឹកដោះគោបំពន់ខួរក្បាល brand Sugo នេះមកម្ដាយរបស់ខ្ញុំបានគេងលក់ស្រួលវាពិតជាមិនគួរឲ្យជឿឥឡូវនេះខ្ញុំចង់ទិញទឹកដោះគោ24កំប៉ុងបន្ថែមទៀតវ៉ាវអរគុណច្រើនបងស្រីអញ្ចឹងកុំភ្លេចចា chat មកចា Facebook page ឥឡូវនេះដើម្បីទទួលបានការ promotion ផងដែរតោះឥឡូវនេះយើងចូលដល់កម្មវិធី promotion បងប្អូនទិញចាប់ពី2កំប៉ុងឡើងទៅនឹងទទួលបានកែវមួយដ៏ស្រស់ស្អាតពីក្រុមហ៊ុនយើងខ្ញុំផងដែរហើយបើសិនជាបងប្អូនទិញចំនួន3កំប៉ុងចានឹងទទួលបានចា spray បាញ់បំបត្តិឈឺសន្លាក់មួយប្រអប់ចាហើយបើសិនជាបងប្អូនទិញចំនួន4កំប៉ុងនឹងទទួលបាន2កំប៉ុងបន្ថែមភ្លាមភ្លាមរួមជាមួយនឹងវីតាមីនបំប៉នភ្នែកមួយប្រអប់ហើយបើសិនជាទិញចំនួន6កំប៉ុងនឹងទទួលបាន3កំប៉ុងបន្ថែមភ្លាមភ្លាមថែមទាំងវីតាមីនបំប៉នភ្នែក2ប្រអប់បន្ថែមទៀតហើយបើទិញ8កំប៉ុងនឹងទទួលបាន4កំប៉ុងបន្ថែមនិងទឹកដោះគោ1កំប៉ុងឬក៏យិនសិន1ប្រអប់ចាជាពិសេសពេលដែលអ្នកទិញ12កំប៉ុងអ្នកនឹងទទួលបានការលក់តម្លៃបោះដុំនិងទទួលបានកាដូ100ដុល្លារដែលជាយិនសិន Condition ប្រអប់ចាប់ពីមួយកេសធំ24កំប៉ុងថែមជូនទឹកដោះគោ2កំប៉ុងឬក៏ថែមយិនសិន2ប្រអប់ទៀតផងដែរអ្នកទាំងអស់គ្នាសូមចំណាំថាបច្ចុប្បន្ននេះមានក្រុមហ៊ុនផ្សេងក្លែងបន្លំផលិតផលក្រុមហ៊ុនយើងខ្ញុំដោយលក់ក្នុងតម្លៃថោកត្រឹមតែ3កំប៉ុង29ដុល្លារ5កំប៉ុង45ដុល្លារទាំងនេះជាផលិតផលគ្មានអាជ្ញាប័ណ្ណគ្មានការទទួលស្គាល់និងគ្មានអាជ្ញាប័ណ្ណត្រឹមត្រូវសូមអតិថិជនកុំធ្វើប្រហែសហើយក្រុមហ៊ុននឹងមិនទទួលខុសត្រូវទេប្រសិនបើអតិថិជនប្រើទៅមានបញ្ហានៅពេលទិញទឹកដោះគោក្លែងក្លាយដែលមានតម្លៃថោកទាំងនេះទេខ្ញុំសូមបញ្ជាក់ថាផលិតផលពិតសុទ្ធរបស់ក្រុមហ៊ុនមិនមានលក់តម្លៃ3កំប៉ុង29ដុល្លារ5កំប៉ុង45ដុល្លារនោះទេចុងបញ្ចប់នៃការ live សូមអរគុណសម្រាប់ការចំណាយពេលចូលរួមមើលការ live ថ្ងៃនេះកុំសេតស្ទើរក្នុងការតាក់ទងមកយើងខ្ញុំសម្រាប់ព័ត៌មានបន្ថែមនិងទទួលបាន promotion ពិសេសសូមជូនពរបងប្អូនទាំងអស់គ្នាសុខភាពល្អសំណាងល្អ bye bye.